cây. Địch mình ta được ưu tiên tư cầm. បាកាស៊ូហ្គាហ្វីមានជាស្ករ 100% ដែលអ្នកជំនាញចំណោមអែមក៏អាចពេញកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំអបតទេម្ចាស់ក្សត្រីចង់មានសេចក្តីសុខដូចម្ចាស់ក្សត្រីប្រើគ្រីមឌីអូនៅតែយើចារីទេដែលគាត់មានសំណាងល្អប៉ុន្តែពីនេះគាត់នឹងបានធ្វើបន់តាដូនហើយចាត់ការតំណបានល្អពិតមែនធ្វើការបានល្អណាស់ក្រុមផាធ្វើបានល្អយើងនឹងខាងលុយឯងមួយជាពីរអត់ទៅឆាយចុះអូជុំសិនឯងទីលាការសង្កាត់ហើយជីណាស់មកបាយការសង្កាត់ឯងគឺអត់ច្បាស់ថាស្នាប់បានបានល្អគឺខ្ញុំទៅមើលលោកតាទៅមើលលោកតាហើយគាត់កាត់អីគឺលោកតាត្រូវពួកអាថោកទាបទាំងអស់នោះវាលួចខំសំណាងឲ្យតែទេវតាមានភ្នែកពួកអស់នោះវាប្រកាសជាស្លាប់ជាមិនខានទេពួកអាថោកទាបនោះវាច្បាស់ជាស្លាប់ដោយវេទនាជាមិនខានទេអត់ណាហើយក៏មិនទេហេតុអីបានជាបងសួរខ្ញុំបាននេះអូបើក៏មិនគេល្អហើយតាបងទៅមើលគាត់ជាមួយនឹងខ្ញុំទៅអត់ទេបងដូចជាមើលមកណាធ្វើកាហាប់ពីមួយថ្ងៃទៅហើយដឹងថាគាត់មិនអីអញ្ចឹងគេល្អហើយបងមិនអាចទៅទេបងអញ្ចឹងខ្ញុំទៅហើយអេជប់សិនបងផ្ដាំសួរសុខទុក្ខគាត់ផងណាបាទបងទៅចុះតាកញ្ចក់នេះអាយុវែងមែនត្រូវក្របខែនឹងមិនងប់ទៀតចង្រៃមែនពួកអត់បានការអស់នេះហាម៉ានិងកូនកំពុងនិយាយពីរឿងអីគឺអត់អីទេម៉ាកូននេះនៅតែមិនកែចរិតមែនបងដនបងដនថ្ងៃនេះបងឯងដូចជាចម្លែកណាបងឯងមកមើលលោកតាហើយជួយមានឯងចម្លែកបងលោកតាគាត់ជួបពេទ្យមួយទៅមុនហ្នឹងអូតាំងពីដើមមកខ្ញុំឃើញបងដូចជាមិនសូវខ្វល់ជាមួយនឹងនៅផ្ទះទេប៉ុន្តែថ្ងៃនេះហើយជួយមានអីអូគឺខ្ញុំគ្មានអ្វីទេបើសិនជាបងធ្វើអញ្ចឹងបានគឺល្អហើយណាបែបនេះបើសិនជាប៉ាគាត់នៅមិនដឹងជាល្អយ៉ាងណាទេស្ដេចណាតែតាក៏មិនបែបនេះមិនអីទេបងចាំមើលចុះខ្ញុំមិនអោយលប៉ាស្លាប់ទៅទេខ្ញុំនឹងអូកោអាឃាតកោនោះចូលគុកឲ្យទាល់តែបានសុខគឹមថាអញ្ចឹងចុះអ
ថាលោកប៉ាស្លាប់ដោយសារតែជំងឺប៉ុន្តែពេលនេះបងបាយជាគិតថាលោកប៉ាក៏ត្រូវបានគេសម្លាប់ដែរបើអញ្ចឹងល្អណាស់យើងចូលរួមសហការជាមួយគ្នាតែម្ដងទៅអញ្ចឹងក៏ល្អដែរចុះលោកតាមានគិតអីទេលោកតាលោកតាដូចជាមិនមានគិតអីទេគាត់ប្រហែលជាសប្បាយចិត្តនៅពេលដែលគាត់ឃើញបងមកតោះអញ្ចឹងយើងចូលទៅមើលគាត់តែម្ដងទៅអានេះឯងចង់រកគិតតកគឺយើងនេះហើយហើយយើងក៏មិនឲ្យឯងវាខ្លួនដែរបងដនគាត់មកលេងលោកតាអូយអឺណ៎មណីទេមនុស្សល្អទេវតាឃុំក្រងជីនិចមានតែមនុស្សអាក្រក់ទេដែលរស់នៅក្នុងភាពភ័យខ្លាចណ៎ហើយជួចចៅយកមិនហើយជុំមិនគេលក់ស្រួលទេមិនសិលអត់ទេលោកតាគឺតាំងប៉ាស្លាប់ទៅគឺចាយគេមិនលុះសោះព្រោះតាចាំគិតចានពេលលោកតាអើតាគិតថាពីតាប៉ាឯងស្លាប់ទៅឯងប្រកាសគេលុះស្រួលជាងគេហើយលោកតាហេតុអីក៏លោកតាមានប្រសាបែបនេះវ៉ាន់ឌីលោកតាថាត្រូវហើយព្រោះពីតាប៉ានៅបងនឹងគាត់គឺតែងតែជ្រុះគ្នាជានិចដូច្នេះមានន័យថាឯងបន់ឲ្យតាប៉ាឯងស្លាប់ចោលឯងមែនទេលោកកៃណែបងដនតាបងចង់ធ្វើអីហ្នឹងលោកតាក៏កំពុងតែឈឺណា